បាទជំរាបសួរសួស្តីពុកម៉ែបងប្អូនអរគ្នាឥឡូវនេះមកថតឡានឲ្យបងប្អូនមើលគឺឡាន Raptor ស៊េរីឆ្នាំ2025ឡានខ្ញុំនេះឡានខ្ញុំឡានខ្ញុំណាហើយបាទឥឡូវនេះខ្ញុំថតឡានខ្ញុំឲ្យមើលម្ដងខ្ញុំទៅតែទិញហេមិនមែនទៅទិញទេខ្ញុំទិញបានឡើងមួយខែជាងហើយប៉ុន្តែអត់បានថតទេអាឡ័យតានៅចាំឡើងស៊េរីឡើងអីប្រែកព្រើក អីចឹងទៅណាចឹងទៅក៏អត់បានថតដល់ពេលរបស់ទិញខ្លួនឯងចឹងអត់បានថតឲ្យបងប្អូនមើលតែក៏ចង់មកបង្ហាញប្រាប់អឺពី option ឡានខ្ញុំហើយបន្តមកទៀតខ្ញុំនឹងយកទៅប្រៀបធៀបជាមួយនឹងអឺ Raptor ស៊េរីឆ្នាំ2025ដែរដែលភាគច្រើន Raptor ហ្នឹងគឺខ្ញុំឃើញអឺនៅស្រុកខ្មែរយើងគាត់បើកចឹងណាបាទចឹងហើយប្រភេទបនខ្ញុំនេះគឺអត់សូវមានទេអត់អត់សូវមានទេអត់ដែលឃើញអ្នក YouTuber អ្នកអីនៅស្រុកខ្មែរថតផងបាទចឹងហើយប្រហែលជាគេអត់យក option ហ្នឹងទៅលក់ណាបាទដោយសារវាថ្លៃដល់ចឹងទៅគេសុខចិត្តយកអា regular ទៅលក់ចឹងទៅវាចំណេញជាងខ្ញុំអត់ដឹងខ្ញុំចេះថាណា បាទឥឡូវហ្នឹងងាកមកមើលឡានខ្ញុំបដ ாய் មកនេះតែនតែនតែនបាទនៅនេះនៅខាងក្រោយខ្នងខ្ញុំនេះគឺជាប្រភេទ Ford Raptor ស៊េរីឆ្នាំ2025ហើយបាទខ្ញុំទិញវាបានមួយខែជាងហើយហើយមកដល់នៅសាកព្រិះព្រុសនៅរាវព្រិះព្រុសចឹងទៅចឹងហើយខ្ញុំលក់អា Mercedes ខ្ញុំលក់អីអស់ចឹងទៅក៏ទិញអានេះវិញ Raptor ហើយឥឡូវហ្នឹងចាំមើលខ្ញុំថតឲ្យបងប្អូនមើលពីខាងក្រៅហើយនិងខាងក្នុងខ្លះឲ្យបងប្អូនបានមើលថាប្រភេទបនខ្ញុំនេះគឺជាប្រភេទអឺ Raptor អឺ37 package មានលក្ខ37 option มันវាវាមាន35 37ហើយនិង R អាអា Raptor R Raptor R វា8ម៉ាស៊ីនតែអាសម្រាប់អាបនខ្ញុំនេះហើយនិងអា regular 35នោះគឺ6ម៉ាស៊ីន twin turbo ហើយមាន450 horsepower វាខុសពីអា Raptor R អា Raptor R 8ម៉ាស៊ីន super charge វា770 70 770 horsepower បាទតែវាស៊ីសាំងអា super charge បាទ super charge ដឹងហើយបាទតែវាលឿនវាស្ទុះបើសិនជាអ្នកចូលចិត្តឡានបែបខ្លាំងខ្លាំងអញ្ចឹងណាបាទអញ្ចឹងហើយបានគេឲ្យឈ្មោះអឺប្រភេទពួកអា Ram TRX ហើយនិងអា Raptor R ហ្នឹងអាហ្នឹងគេហៅថាគេហៅថា super truck super truck មិន super car super truck super car មកមកដេញពួកវាអត់តន់ទេបាទវាលឿន OK ហើយឥឡូវហ្នឹងចាំមើលខ្ញុំថតឲ្យបងប្អូនណាឥឡូវមកដល់រដូវផ្កាអេផ្ការិចមកដល់រដូវស្លឹកឈើជ្រុះចឹងទៅមើលទៅស្អាតមែនតើបាទនេះអូខ្ញុំចូលចិត្តដើមឈើចឹងបាទឥឡូវហ្នឹងងាកមកមើលឡានខ្ញុំវិញបាទហើយនេះគឺជាប្រភេទ Raptor អឺ37 package អា option វាណាបាទបើអា premium វា35វាអត់មានអាកន្លែងនេះខ្ញុំប្រាប់បងប្អូនឲ្យមើលថាបើពួកអា35 package ហ្នឹងអា regular ដែលយើងអាសាឃើញគេលក់គេជិះនៅស្រុកខ្មែរយើងអីហ្នឹងគឺគេអត់មានអាឡាញខាងមុខវានេះទេបាទអញ្ចឹងណាបាទតែមុខអីដូចគ្នាទាំងអស់ទេមុខដូចគ្នាប៉ុន្តែគេខុសអានេះខុសអានេះហើយគេខុសអានេះអានេះជ្រុងជ្រុងដូច Raptor R អញ្ចឹងតែគ្រាន់តែនេះវាពណ៌ខ្មៅបើ Raptor R វាពណ៌ក្រហមហើយអាខាងមុខវានេះដូចទៅ Raptor R ប៉ុន្តែបើសិនជាអា Raptor regular នោះគឺអត់ដូចគ្នាទេវាខុសគ្នាវាអត់មានអាកន្លែង open នេះទេនេះនេះវានេះចាំមើលខ្ញុំថតឲ្យបងប្អូនមើលហើយពួកអា Raptor regular ហ្នឹង sensor វានៅខាងក្រោមនេះហើយអាខាងលើនេះអត់មានអីវាមានភ្លើងពីរដូចគ្នាតែអត់មាន sensor នៅនេះបាទហើយ everything ដូចគ្នាប៉ុន្តែគ្រាន់ថាអាកន្លែងមុខវានេះខ្ញុំបិទតែមឡើងអញ្ចឹងហើយដើម្បីឲ្យឃើញវាមុខបើកធំហ៎បាទហើយសម្រាប់កង់វិញបើសិនឲ្យយើងប្រៀបធៀបកង់អានេះគឺធំជាងអឺអា Raptor អា regular ខ្ពស់ជាងអានេះ37អ៊ីងខ្ពស់ណាកម្ពស់វាណាវាខ្ពស់ជាងអា regular ប៉ុន្តែសម្រាប់អាឡានខ្ញុំនេះខ្ញុំទិញយកមកខ្ញុំរើសយកអា flat ខ្ញុំអត់រើសយកមកអាតែមកណើតបានវាខ្ញុំរើសយកអាអត់មានតែមហើយបន្ទាប់មកខ្ញុំ order អាតែមរបស់អា Raptor R នេះយកមកដាក់ហើយអានេះអីក៏ខ្ញុំរើសមកយកមកដាក់ចឹងណាបាទហើយនៅអា hood នេះទៀតខ្ញុំអត់ order អត់តមកដល់ខ្ញុំ order ដាក់អា R រៀងធំជាងហ្នឹងហើយបាទចឹងទៅតាំងតែហុំកង់តាំងកម្ពស់អីគឺដូច Raptor R ទាំងអស់តែវាខុសតែម៉ាស៊ីនទេសម្រាប់ option របស់អា37 package ហ្នឹងហើយតែខាងក្នុងវា គឺវាខុសគ្នាជាមួយនឹងអា regular ធម្មតាហើយសម្រាប់បូមវាខាងមុខនេះក៏ដូចគ្នាដែរបើសម្រាប់អា regular វាមានតែមួយណាដល់ពេលពួកអា37នេះវាមាន2មាន2អញ្ចឹងណាដែលធ្វើឲ្យឡានយើងហ្នឹងវា off road កាន់តែខ្លាំងណាបាទវាធ្លាក់ឡើងចុះបើកតាមផ្លូវមុំមុំអីគឺវាឃ្លីងឃ្លូងឃ្លីងឃ្លូងឲ្យវាថាសើវាជាងហៅសើអញ្ចឹងហ៎បាទអានេះអីខ្ញុំទឹមតាឡើងវាតាខ្ញុំទឹមតាបិទតែមបិទអីវាទេបិទវា បាទបាទនេះរៀងមួយជុំណាខ្ញុំថតរៀងមួយជុំឲ្យបងប្អូនមើលហើយតាមក៏ពិតទៅរៀងទាំងអស់ហ្នឹងគឺដូចតែគ្នាទេអ្វីដែលខុសហ្នឹងអា35ហ្នឹងអាដែលខ្ញុំនិយាយដូចអា regular ធម្មតាហ្នឹងគឺវាអត់មានអាបូមនេះហើយនឹងកង់ទូចជាងកង់អានេះធំជាងអា regular Raptor ណាបាទហើយសម្រាប់អាខាងក្នុងវាវិញគឺវាដូចគ្នាទាំងអស់ដែរគឺបែបអឺនោះអាខាងក្នុងបើយើងប្រៀបធៀបជាមួយនឹងអា regular អា regular អត់មានកបោនរៀលកបោនទេអានេះរៀលកបោននៅចំហៀងទ្វារវានេះរៀលកបោនបាទហើយនឹងអាកែបអង្គុយរបស់វានេះគឺវាខុសគ្នាអានេះវាមាន Tentera អាកែបបែប sport ចឹងណាហើយវាអត់ដូចចឹងតែបើសិនជាសម្រាប់ Raptor R វាមានដូចគ្នាក៏ប៉ុន្តែវាមើលទៅ high class ជាងអានេះវាមើលទៅខាងក្នុងវារាងក្រហមហើយវាដាក់ចេញមកស្អាតហើយកន្លែងនេះក៏ដូចគ្នាដែរអាកន្លែងនេះសម្រាប់ Raptor R វាចេញមកអា Tentera ហើយគេដាក់ V8 នៅនេះបណ្ដោយហើយមើលទៅស្អាតណាស់ពណ៌ Raptor R កន្លែងហ្នឹងបាទតែ everything គឺដូចគ្នាហ្នឹងហើយតែគេ option គេរបៀបថាកបោនច្រើនជាងដូចជាអានេះអីកន្លែងខ្ញុំអានេះវាមានកបោនមានអីចឹងណាបាទតែបើសិនជាអា regular អា35អត់មានកបោនទេតែខ្ញុំស្រឡាញ់ពួកប្រភេទនេះអាប្រភេទនេះគឺវាមើលមកស្អាតខ្ញុំចូលចិត្តបែប sport មើលទៅ sport ចឹងណាបាទហើយខាងក្រោយខាងអីហ្នឹងគឺមើលមកវាខុសគ្នាជាមួយនឹងអា regular ធម្មតាអាកៃគុយវាអីអីណាបាទវាអត់ដូចគ្នាទេបាទតែស្រឡះដូចគ្នាធំ boom speaker លន់ដូចផ្ទុះបាទហើយហ្នឹងហើយដែលថតឲ្យបងប្អូនមើលហើយសម្រាប់តែខាងក្រោមវានេះក៏ដូចគ្នាដែរនេះប្លែកខុសនឹងអា regular ធម្មតាអាខាងក្រោមវានេះវាមានបូម2 1 2ដូចគ្នានៅខាងក្រោយដែរតែបើសិនជាអា regular វាមានតែមួយឯងអត់មានអា fog sock អានេះ sensor ខ្យល់វានឹង2អញ្ចឹងណាមានតែមួយឯងតែ everything គឺដូចគ្នាទាំងអស់វាខុសគ្នាតែប៉ុណ្្នឹងឯងហើយបាទខុសគ្នាប៉ុណ្ណឹងហើយតម្លៃខុសគ្នាគឺខាងមុខខាងអីវាហ្នឹងពេលហ្នឹងវាខុសគ្នាហើយចាំមើលខ្ញុំថតឲ្យបងប្អូនមើលបាទហើយហើយតម្លៃរបស់វានេះគឺសម្រាប់អឺអាអា Raptor របស់ខ្ញុំនេះគឺតម្លៃរបស់វាគឺ94000តែបើសិនជាយើងយកអា option 35ដែលខ្ញុំនិយាយហ្នឹងអា regular របស់វាហ្នឹងតម្លៃវាតា83000 82000ទៅតាម option វាទៀបច្រើនឬក៏កន្លែង dealer គេតាមនឹងទៀតចឹងណាបាទតែតម្លៃពួក regular អស់ថ្លៃហើយត្រឹម84000បាទហើយបើសិនជាអាខ្ញុំបនខ្ញុំនេះអា37 package នេះតម្លៃបានវាអស់ថ្លៃហើយត្រឹម95000បាទ95000អស់ថ្លៃហើយក្រៅពីហ្នឹងចុះមកត្រឹម94000 93000អស់ថោកត្រឹមហ្នឹងហើយ តែក៏អត់មានដល់93,000ដែរភាគច្រើន dealer ខ្លះក្បែរក្បែរ40000អញ្ចឹងអឺក្បែរក្បែរ4000អញ្ចឹងណាបាទហើយសម្រាប់ Raptor R សម្រាប់ Raptor R គឺតម្លៃរបស់វា100000ជាង100,000 100,000និយាយ100,000ជាង100,000 100,000ជាងហ្នឹងប៉ុន្មានចុយនិយាយខុសចឹង100,000ដូចជាមិន100,000ចាអញ្ចឹង2 100,000 3 100,000ចង់និយាយចឹងបាទតម្លៃអា Raptor R ហ្នឹងអា V8 ហ្នឹង3 100,000 4 100,000ទៅតាម option ទៅតាមកន្លែង dealer គេមួយមួយចឹងណាបាទតែពួក Raptor R តតែយើង order តតែយើងអីចឹងទៅដូចជា A37 package ខ្ញុំនេះអីភាគច្រើនក៏ត្រូវ order វាដែរកម្រមាន stock ក៏ប៉ុន្តែដល់ពេលបនខ្ញុំនេះវាមាន stock តាមធៀបពិតខ្ញុំស្រឡាញ់ខ្មៅតាខ្ញុំស្រឡាញ់ពណ៌ខ្មៅទេតែដល់ពេលហើយត្រូវ order យូរដល់ពេល order យូរខ្ញុំអត់ចង់ចាំអត់ចង់ចាំក៏អាមួយនេះវាមាននៅក្នុង stock ស្រាប់ចឹងទៅខ្ញុំយកវាបដ ாய் ទៅបាទខ្ញុំវាមិនមែនពណ៌សអានេះពណ៌ដូចជាអង់គ្លេសគេហៅថាអីគេអឺ light gray sky មិនគេទេហឺខ្ញុំពិបាកអានអានត្រូវនឹងពណ៌បកាច់បកិនអីអាសមិនសអាស្លែមិនស្លែអា gray មិន gray អញ្ចឹងណាបាទទាំងហើយខ្ញុំចូលចិត្តវាមើលទៅស្អាតវាលិចលិចតែបើឲ្យរើសខ្ញុំយកពណ៌ខ្មៅមើលទៅវាដូចជាកាចជាងប៉ុន្តែអត់ដឹងថាម៉េចបាទអរគុណច្រើននៅការតាមដានវីដេអូហើយមានតែប៉ុណ្្នឹងឯងថតឲ្យបងប្អូនមើលហើយចាំមើលខ្ញុំថតមកវីដេអូទៀតប្រៀបធៀបអឺ A37 ហើយនិង A35 Raptor ដូចគ្នាថាតើវាខុសគ្នាបែបម៉េចចឹងណាbye bye.